ថាកូនល្អដើរតួនាទីជាកូនល្អដែលព្រះពុទ្ធជាម្ចាស់ព្រះអង្គទ្រង់ត្រាស់សម្ដែងថាបតោនេសੰបរិសាមិម៉ែឪធ្លាប់ចិញ្ចឹមកូនឥឡូវដល់គាត់ចាស់គឺឲ្យកូនជាអ្នកចិញ្ចឹមវិញកិច្ចចាំងនេសង្ករេសាមិបើម៉ែឪមានកិច្ចរវល់ឯណានីមួយកូនចៅមកជួយកិច្ចការទាំងនោះហើយកលវាំងសង្តបេសាមិប្រតិបត្តិជាអ្នកថែរក្សាពូជពងវងតកូលកុំឲ្យធ្លាក់ចុះទាយច្ចាំងបដិបជាមិប្រតិបត្តិថែរក្សាឲ្យសមគួរនៅទ្រព្យទទួលយកនៅមរតករបស់គាត់ថែរក្សាកុំឲ្យបាត់បង់កុំឲ្យបាត់បង់ប្រពៃណីស្នាដៃអនុស្សាវរីយ៍របស់ម៉ែឪនេះគាត់នៅរស់ដោយខ្លីថាជូនបាយជូនទឹកជូននំចំណីត្រីសាច់សពុតសាវអាវស្បៃបច្ច័យលុយកាក់ប្រាក់កាសតនគាត់នឹងគឺថានៅហូបបាននៅមើលឃើញមាត់នៅចំហកំពងកនៅឈរដៃនៅត្រទទួលកាន់កើតភ្នែកនៅមើលឃើញជូនផ្ទាល់គក់ច្បាច់ផ្ទាល់ហើយដល់ម៉ែឪស្លាប់ទៅលោកខាងមុខហើយព្រះពុទ្ធលោកដាក់តួនាទីមួយទៀតថាតេខណងអនុបតិសាមិឲ្យកូនចៅជាអ្នកធ្វើបុណ្យសន្តានជាតេខណានុបទានឧទ្ទិសឲ្យទៅអញ្ចឹងសរុបឡើងមកវិញថាបើម៉ែឪនៅរស់ជូនបាយទឹកផ្ទាល់បើម៉ែឪស្លាប់ទៅឲ្យធ្វើបុណ្យនេះតួនាទីកូនល្អត្រង់ថាម៉ែឪនោះចាប់ជាតិកំណើតកើតឯណាបានទទួលឬមិនបានទទួលមើលឃើញឬមិនឃើញក៏យើងត្រូវតែធ្វើពីព្រោះវាជាតួនាទីអានេះទី1ឯទី2វាចេញពីមโนសញ្ចេតនាពិតប្រកបរបស់កូនគឺសទ្ធាវាផលផុសដោះចេញពីក្នុងចិត្តកូនទោះបីណានាមិនជឿណានាមិនយល់ស្របក៏កូនស្ម័គ្រចិត្តធ្វើដោយខ្លួនឯងមានន័យថាទី1ជាមនុស្សមានសទ្ធាទី2គឺជាមនុស្សមានទឹកចិត្តស្រឡាញ់ភក្តីភាពចំពោះឪពុកម្ដាយមែនហ៊ានលះបង់ហ៊ានបរិច្ចាគច្រាកចាយចំណាយដើមទុនធនធានដើម្បីធ្វើជូនម្ដាយឪពុកដោយនឹកឃើញថាយើងរស់រៀនមានជីវិតសពថ្ងៃមានសាច់មានឈាមមានសរសៃមានឆ្អឹងរបស់ទាំងនេះបានពីម៉ែពីឪមកដៃយើងបានពីដៃម៉ែឪឲ្យសាច់យើងបានពីសាច់ម៉ែសាច់ឪចែកឲ្យឆ្អឹងយើងបានពីឆ្អឹងម៉ែឆ្អឹងឪចែកឲ្យម្ល៉េះហើយទោះបីយើងទៅរកទទួលទានមានទ្រព្យសម្បត្តិដោយខ្លួនឯងក៏ពិតមែនក៏ដោយក៏បានដៃបានជើងពីម៉ែពីឪមកដែរអញ្ចឹងអ្វីដែលយើងមានក្នុងថ្ងៃនេះគឺពិតជាដោយសារចំណែកនៃម៉ែឪចែកឲ្យទាំងអស់ចែកសាច់ចែកឈាមចែកឆ្អឹងចែកដៃឲ្យយើងទៅរកទទួលទានបង្រៀនយើងឲ្យយើងរៀនសូត្រមានចំណេះរហូតមានការងារមានយុស័ក្តិអំពើល្អរបស់ម្ដាយឪពុកដែលធ្វើនេះក្នុងធម៌គេហៅថាបុព្វការីយបុគ្គលអ្នកដែលធ្វើឧបការៈមុនដល់កូនចៅដឹងសេចក្តីល្អនោះហើយធ្វើតបទៅវិញគេហៅថាកតញ្ញូកតវេទីបុគ្គលបុគ្គលពីរពួកនេះព្រះពុទ្ធថារកបានដោយកម្រក្រណាស់វាច្រើនតែមានតែម្ខាងខាងម៉ែឪលះបង់ដើម្បីកូនច្រើនណាស់ក៏ប៉ុន្តែខាងកូនមិនហ៊ានលះបង់ជាមួយម៉ែឪទេដីមកចាអាមឆ្លោះហ៊ានប្តឹងម៉ែប្តឹងឪវិញក៏មានដែរបើដូច្នេះហើយម៉ែឪចែកទ្រព្យសម្បត្តិចែកសាច់ចែកឈាមចែកនឿយហត់ដីធ្លីផ្ទះសម្បែងកបីមានតែមួយគូក៏ចែកឲ្យកូនមកជាហៀងដែរគោមានតែមិននឹមក៏ចែកឲ្យមកជាហៀងដែរសុខចិត្តអត់អីទឹមហើយបើដូច្នេះហើយស្រួលស្រួលកបិលមានមួយគូដោះមកខាងឲ្យកូនទៀតក៏សឹងតែមានដែរប៉ុន្តែដល់កូនលះបង់ជាមួយម៉ែឪវិញវាតិចតួចណាស់បានជាលោកថាម្ដាយនឹកកូនដូចជាបាបដិញក៏ប៉ុន្តែបើកូននឹកម៉ែវិញដូចព្រះបែរខ្នងណាដូច្នេះហើយបានជាលោកលើកឡើងថាជាភូមិរបស់សពបរោះបើយើងចង់រកសពបរោះតើទៅរកឯណាថាទៅរកក្នុងភូមិរបស់សពបរោះអ្នកបុគ្គលពីរក្រុមហ្នឹងហើយគឺជាភូមិរបស់សពបរោះជាកន្លែងកើតឡើងនៃសពបរោះនេះទឹកចិត្តចេញពីក្នុងដួងចិត្តមកហើយបើសិនជាកូននឹងមានសទ្ធាទៀតមានរឿងពីររឿងទី1សង្វេគនឹកឃើញសង្ខារធម៌ខ្លួនឯងមើលសំបីម្ដាយសំបីឪពុកដែលយើងស្រឡាញ់ខែខាំងណាស់សិតតែមានពេទ្យមានថ្នាំមានដុកទ័រជួយក៏គាត់មិនស្ដាប់ដែរក៏គាត់មិនបានពីស្ដាច់មច្ចរាជដែរសំបីតែឪពុកម្ដាយរបស់ដុកទ័រហ្នឹងក៏ស្លាប់ដែរបើដូច្នេះដុកទ័រផ្ទាល់ហ្នឹងក៏ដល់ថ្ងៃក៏គាត់ស្លាប់ដូចតែគ្នាដែរ បើអញ្ចឹងបើយើងមិនធ្វើអីសោះក៏បន្តិចទៀតទៅគេដុតចោលអស់ហើយរូបរាងកាយយើងនោះវាគ្មានបាន200ឆ្នាំទៀតទេណាញោមតែបន្តិចទៀតគេដុតចោលអស់ហើយមានទ្រព្យប្រមាណយើងមិនចាយសោះក៏គុំតែគេដុតទ្រព្យគេដុតរូបយើងចោលគេយកទ្រព្យយើងអាដែលទេបើដូច្នេះហើយទាត់ដៃនៅដើរជើងនៅដើរបានដៃនៅធ្វើបុណ្យបានធ្វើឲ្យហើយតាំងពីកើតមករកទំនុកបំរុងជាមួយខ្លួនប្រាណយើងនេះយូរណាស់ហើយទីបំផុតវាត្រូវបានគេដុតចោលឯងខំស្រឡាញ់វាថ្នាក់ថ្នមវាលាបប្រេងលាបម្សៅទីបំផុតទៅវាគិតទៅទាឯងឈឺបញ្ចុកបាយបញ្ចុកចំណីឲ្យវាស្លៀកពាក់ឲ្យវាលាបថ្នាំឲ្យវាសិតតែអាថ្លៃថ្លៃទីបំផុតវាទាតែឈឺចុងក្រោយគេដុតចោលទៀតអើមុននឹងឲ្យគេមុននឹងបកលឲ្យអាចារ្យផ្លុកយកទៅដុតចោលយកវាមកធ្វើបុណ្យសិនបើយើងមានសង្វេគប៉ុណ្ណេះផងថែមទៀតអានឹងកើតបុណ្យកាន់តែខ្លាំងហើយដល់ទី2ទៀតនឹកឃើញថាអើម្ដាយឪពុកជាព្រះរបស់យើងព្រះពុទ្ធថាធ្វើបុណ្យជាមួយព្រះនៅផ្ទះបានបុណ្យដូចធ្វើបុណ្យជាមួយព្រះនៅឯវត្តដែរបើអញ្ចឹងព្រះអង្គនៅឯវត្តបរិនិព្វានបាត់ហើយនៅសល់តែព្រះស៊ីម៉ង់ព្រះបេតុងព្រះការ៉ូព្រះថ្មដែររីឯព្រះមែនតែនគឺម៉ែឪយើងឯនេះព្រះរស់ហើយបើធ្វើបុណ្យជាមួយម៉ែឪយើងបានដូចជាមួយព្រះនៅឯវត្តទោះបីគាត់នៅរស់ក្តីគាត់ស្លាប់ក៏ដោយក៏គាត់នៅតែជាព្រះរបស់យើងដោយទឹកចិត្តស្រឡាញ់ឆន្ទៈគឺគេហៅថាធម៌កតញ្ញូមួយធម៌សង្វេគក្នុងខ្លួនមួយកើតជាបុណ្យនេះឡើងហើយហើយបើកើតជាបុណ្យនេះឡើងយើងធ្វើចេញញោមទោះជាកសាងប្រាងកសាងស្ថានធ្នូតូបបច្ចេតដីក៏ធ្វើបានដែរនិយាយពីរឿងបុណ្យ100ថ្ងៃខាងដើមបន្តិចហេតុអីបានជាគេធ្វើបុណ្យ7ថ្ងៃហើយនឹងបុណ្យ100ថ្ងៃចម្លើយទី1ថាវាមិនដឹងទេឃើញតែគេធ្វើអញ្ចឹងចេះតែតាមគេទៅអ្នកស្រុកអ្នកភូមិឲ្យតែម៉ែឪគេស្លាប់ទៅឃើញតែគេធ្វើអញ្ចឹងដែរហើយបើយើងមិនធ្វើវាខុសគេតែឯងបើអញ្ចឹងក៏ធ្វើគេដែរទៅគេជួលរោងគេជួលមេក្រូគេរកពិនពៀតគេរកចុងភៅដាំស្លអីអាម៉េចអាចចេះតាមគេទៅគេធ្លាប់ធ្វើបុណ្យអញ្ចឹងដែរអញ្ចឹងន័យទី1មានន័យថាយើងធ្វើតាមទំនៀមទម្លាប់ន័យទី2វាមានន័យពិតប្រកបប្រភពឬគល់ដើមថាហេតុអីបានជាគេធ្វើបុណ្យ7ថ្ងៃបុណ្យ100ថ្ងៃរួចធ្វើទៅមានប្រយោជន៍អ្វីបើនិយាយពី7ថ្ងៃយាយតាខ្លះគាត់ស្លាប់ទៅអាឡោះអាល័យកូនចៅអាឡោះអាល័យផ្ទះសម្បែងកន្លែងឋានទ្រព្យសម្បត្តិដីធ្លីស្រែចម្ការច្បារដំណាំចិត្តអត់ស្លាស់ទេនៅអាឡោះនៅអាល័យជាប់ជាពាក់ហើយតែជាប់ជាពាក់អញ្ចឹងដោយអាចារ្យសន្តរកថាខាងដើមមិញអញ្ចឹងណាតែចិត្តរៀបស្លាប់ទៅជាប់ជាពាក់ខាងណាទៅខាងនងសត្វបជាវជាប់ជាពាក់ខាងធွာវាទៅខាងធွာទៅហើយបើអ្នកណាជាប់ជាពាក់ខាងតំណាំដាំដោះទ្រព្យសម្បត្តិក៏វាទៅជាអមនុស្សទៅជាខ្មោចព្រាយថែរក្សាទ្រព្យសម្បត្តិនោះក៏មានដែរវាទៅជាអមនុស្សថែរក្សាតំណាំដាំដោះក៏មានដែរបានជាលោកថារៀបស្លាប់ទៅអារម្មណ៍វាទាញញោមអ្នកដែលមានការជាប់ជាពាក់ជាមួយផ្ទះសម្បែងកន្លែងឋានកូនចៅអីហ្នឹងអ្នកនឹងឯងស្លាប់ទៅអត់តន់ទៅកើតឯណាកើតបដោះអាសន្នក្បែរក្បែរហ្នឹងគេហៅថាសម្ពវេសីសៈកំណើតកំណើតបែបនេះច្រើនកើតបដោះអាសន្នអាយុ7ថ្ងៃដល់ថ្ងៃទី7កំណើតហ្នឹងនឹងអាចកើតបន្តស្លាប់មួយសាទៀតទៅចាប់កំណើតបន្តទៀតអញ្ចឹងបើយើងរៀបស្លាប់ទៅមានការជាប់ជំពាក់អីជាមួយនឹងទីកន្លែងណាមួយទ្រព្យសម្បត្តិណាមួយមិនទាន់ទៅចាប់កំណើតកើតឯណាទៅកើតបដោះអាសន្ន7ថ្ងៃសិនដល់ថ្ងៃទី7បានធ្វើដំណើរបន្តទៅទៀតបានគេធ្វើបុណ្យលើកទី1នោះគេហៅថាបុណ្យ7ថ្ងៃឲ្យទាន់ណាថ្ងៃដែលគាត់ត្រូវធ្វើដំណើរហ្នឹងលើកទី2និយាយពីបុណ្យ100ថ្ងៃព្រះពុទ្ធជាម្ចាស់ព្រះអង្គទ្រង់ត្រាស់សម្ដែងថាសព្វេសត្តាមរិសន្តិមរណន្តੰហិជីវិតੰយថាកម្មੰកមិសន្តិបញ្ញបាបពលុបគានិរយ៉ាងបាបកម្មន្តាបញ្ញកម្មាចសោកតੰសត្វលោកទាំងអស់ដែលកើតមានឡើងក្នុងលោកនេះសុទ្ធតែមានសេចក្តីស្លាប់ប្រព្រឹត្តទៅដើម្បីស្លាប់ទាំងអស់គ្នាជីវិតចុងក្រោយរបស់មនុស្សសត្វយើងគឺត្រូវតែស្លាប់ហើយក្រោយពីស្លាប់ទៅទោះបីអ្នកកាន់សាសនាណាក៏ដោយមានតែកម្មអំពើដែលយើងអ្នកធ្វើទេវាអ្នកតាក់តែងជាតិកំណើតថ្មីដឹកនាំអូសទាញយើងទៅកើតកន្លែងថ្លៃថ្នូរនិងកន្លែងថោកទាបអ្នកណាធ្វើបុណ្យច្រើនក៏មកកើតជាមនុស្សកើតជាទេវតាអ្នកណាធ្វើបាបច្រើនក៏ទៅនរកប្រែតហេតុដូច្នោះហើយបានជាលោកថាអ្នកស្លាប់ទៅនឹងមានតែពីរកន្លែងទេស្លាប់ទៅអ្នកណាធ្វើល្អទៅបានមកកើតជាមនុស្សទេវតាអ្នកណាធ្វើអាក្រក់ទៅបានទៅកើតជាសត្វដេរឆានអសុរកាយអបាយ4ទៅលោកបច្ចៈចុងក្រោយរំលឹក ដល់ពុទ្ធបរិស័ទថាតាស្មាករិយកល្យាណੰនិច្ចយ៉ាងសម្បរាយិកាំងបញ្ញ្ញានិបរិលោកាស្មੰបតថាហោនតិបានិណੰព្រោះហេតុនោះហើយសាធុជនអ្នកមានចំណងចង់បានសេចក្តីសុខដល់ខ្លួនគួរតែប្រញាប់ប្រញាល់ធ្វើអំពើបុណ្យដែលជាគុណគឺអ្នកប្រាជ្ញតែងរាប់អានឲ្យបានជានិច្ចគឺខ្លួនត្រូវកសាងសន្សំគ្រាន់នឹងបានជាទីពឹងទៅក្នុងភពខាងនាយព្រោះថាបុណ្យទាំងឡាយតែងជាទីពឹងពំនាក់របស់សត្វទាំងឡាយក្នុងបរិលោកគាថានេះមានន័យវែងប៉ុន្តែយើងនិយាយដោយខ្លីមានន័យថាអញ្ចេះសត្វលោកទាំងអស់មកតែនឹងស្លាប់រួចក្រោយពីស្លាប់ទៅណែឯងកាន់សាសនាណាមិនខ្វល់ទេមិនដឹងទេប៉ុន្តែបើយើងធ្វើបាបទៅកន្លែងនរកប្រែតទេហើយបើធ្វើបុណ្យទៅកាន់កន្លែងល្អចុះបើសិនជាមនុស្សនឹងធ្វើបាបឲ្យធ្វើបុណ្យបាក់ប្រហែលគ្នាតែឲ្យទៅកើតឯណាបើមនុស្សនឹងបាបក៏ធ្វើបុណ្យក៏ធ្វើប្រហាក់ប្រហែលគ្នាមិនតាន់ទៅកើតឯណាមនុស្សនឹងចូលទៅកាន់សំណាក់យមរាជសិននៅពេលយមរាជសួរបន្ថែមបុណ្យឲ្យយើងរត់នឹកបុណ្យដែលយើងធ្លាប់ធ្វើមានធ្លាប់ធ្វើបុណ្យធ្វើសិលធ្វើទានអីទេបើយើងនឹកឃើញយើងឆ្លើយត្រូវពេលនោះយើងត្រេកអរនឹងបុណ្យនោះយើងបានបុណ្យមកជ្រោយទៀតខាងបុណ្យឈ្នះគេនឹងឲ្យត្រឡប់មកកើតជាមនុស្សទេវតាវិញហើយបើយមរាជសួរហើយយើងរត់នឹកមិនឃើញសោះយមរាជក៏ជួយរត់នឹកបន្ថែមទៀតក្រែងលោយើងធ្លាប់ធ្វើបុណ្យហើយឧទ្ទិសឲ្យយមរាជហើយជួនកាលបុណ្យយើងក៏តាមរំលឹកដូចអ្នកខ្លះឃើញស្បង់ចពរឃើញភ្លើងឆេះដូចស្បង់ចពរទៅក៏នឹកថាអូអញហើយធ្លាប់ធ្វើកឋិនឃើញស្បង់ចពរលោកអញធ្លាប់អ្នកប្រគេនដាក់ចង្ហាន់លោកចឹងទៅហើយធ្វើឲ្យយើងត្រេកអរជាមួយនឹងបុណ្យទៅចេញរួចពីកន្លែងហ្នឹងនៅពេលដែលយមរាជសួរយើងដើម្បីឲ្យរំលឹកបុណ្យឲ្យបានបន្តិចមកទៀតសួរនឹងមិនឃើញសោះរនឹកមិនឃើញគេឃុំទុកសិនអត់ទាន់ឲ្យទៅចាប់កំណើតឯណាទេដល់ឃុំទុកដល់ថ្ងៃទី100បានយមរាជហៅមកសួរម្ដងទៀតថាអ្នកតាំងស្លាប់មកនឹងគ្រប់100ថ្ងៃហើយហើយបើសិនជាស្រុកច្បាប់ស្រុកយមរាជនឹងអត់មានសិទ្ធិឲ្យដើរទៅណាសោយសម្បត្តិទៅពីណាបានទេគឺរងទុកលំបាករហូតប៉ុន្តែឥឡូវគ្រប់100ថ្ងៃហើយដល់ថ្ងៃបើកសវនាការបន្តទៀតថ្ងៃទី100នៅស្រុកយមរាជគេអនុគ្រោះឲ្យមួយថ្ងៃគេឲ្យយមបបាលអើយនាំគាត់ទៅមើលក្រែងលោមានបងប្រុសណាធ្វើបុណ្យឲ្យគាត់ហើយបើមានទេឲ្យគាត់ទទួលយកបុណ្យនឹងទៅកើតជាមនុស្សវិញចោះឬក៏ទៅកើតជាទេវតាទេវបុត្រចោះហើយបើគ្មាននរណាធ្វើបុណ្យឲ្យទេត្រូវយកគាត់ត្រឡប់មកវិញរងទុកនៅទីនេះតលតែអស់កម្មតែម្ដងចាំទៅរកបុណ្យក្រោយអញ្ចឹងថ្ងៃទី100ហ្នឹងគឺថ្ងៃយមបាលក៏ជួយស្វែងរកបងប្អូនឲ្យយើងថ្ងៃទី100នេះបើម៉ែឪយើងស្លាប់ទៅពុំទាន់បានមកចាប់ជាតិកំណើតទេត្រូវបានយមរាជឲ្យមកទទួលបុណ្យដើម្បីទៅចាប់ជាតិកំណើតថ្ងៃទី100នេះបើបុណ្យឲ្យបាបប្រហែលគ្នាបែងចែកមិនទាន់ដាច់ស្រឡះថាយើងត្រូវទៅកើតទីណាទេយើងនឹងបានមកកើតជាកន្លែងល្អមកកើតជាមនុស្សទេវតានៅថ្ងៃទី100នេះដោយសារជាថ្ងៃគេបើកឲ្យយើងទទួលបុណ្យញោមអញ្ចឹងហើយបានជាគេសិក្សាឃើញប៉ុណ្ណឹងគេនាំគ្នាធ្វើបុណ្យឲ្យទាន់នៅថ្ងៃទី100ហ្នឹងខ្លាចក្រែងម៉ែឪយើងមិនទាន់បានទទួលបុណ្យណាពីមុនមុនមកថ្ងៃទី100នេះបានហើយព្រោះមានយមបបាលជួយនាំជួយប្រាប់បានជាគេធ្វើបុណ្យនៅតនថ្ងៃទី100ហ្នឹងហៅថាបុណ្យ100ថ្ងៃហើយចឹងអាហ្នឹងគេហៅថាតក្កិណានុបទានគឺកម្មវិធីផ្ញើសហុយបញ្ជូនទៅឲ្យឪពុកម្ដាយដែលស្លាប់ទៅ។